ពួកកុម្មុនីសណាពួកកុម្មុនីសរបិចកុម្មុនីសវាជ្រៅណាវាសម្លាប់មនុស្សជនណាយើងសម្លាប់គ្នាបាញ់ភោគវាថាយើងនេះអាចំនួនណាចំនួនអាអីខ្មែរយើងហៅថាផ្ទាល់ខ្លួនបញ្ហាផ្ទាល់ខ្លួនផឹកស្រាសវឹងបាញ់គ្នាណាហូបជនណាជិះម៉ូតូវាមកបុកយើងម៉ូតូវាថាយើងចរាចរគ្រោះថ្នាក់ចរាចរណាបងប្អូនជិះឡានបុកគ្នាវាមកបុកយើងវាថាយើងគ្រោះថ្នាក់ចរាចរណានេះនេះអាក្បួនហ៊ុនសែនគេហៅកុលបិចហ៊ុនសែនដែលសម្លាប់មនុស្សគេហៅកុលបិចកុម្មុយនីសវាសម្លាប់អញ្ចឹងឯងណាសម្លាប់វាមិនណាពេលណាមកបាញ់យើងភូងវាថានឹងឆ្លោះគ្នាផឹកស្រាសវឹងមកឆ្លោះគ្នារឿងផ្ទាល់ខ្លួនណាហ៊ុនសែនត្រូវតែធានាយើងជាម្ចាស់ទឹកដីយើងជាម្ចាស់ទឹកដីយើងជាអ្នកគ្រប់គ្រងតាហានប៉ូលីសនៅលើយើងទាំងអស់យើងត្រូវអនុវត្តច្បាប់ណាបងប្អូនឲ្យคลายទៅជាប្រទេសខ្មែរឲ្យคลายទៅជាប្រទេសនីតិរដ្ឋពាក្យថានីតិរដ្ឋបងប្អូនយល់ទេពាក្យនីតិរដ្ឋនាយករដ្ឋមន្ត្រីណាក៏ប្រើច្បាប់តែមួយដូចតាត្រាំដូចតាអីណាតាត្រាំតាបៃដាននេះប្រើច្បាប់តែមួយនោះច្បាប់ទៅតាធ្វើខុសហ្នឹងតាធ្វើខុសតឡាការឃើញគេធ្វើខុសគេទើបចេញដូចតាត្រាំអីហ្នឹងណាណានៅស្រុកអាមេរិកហ្នឹងយើងត្រូវឲ្យមាននីតិរដ្ឋណាយើងឆ្លោះគ្នាយើងក៏កោកកាយហេយហួងគ្នាហ្នឹងពេលណាហ្នឹងអ្នកទីបញ្ចប់អ្នកណាជាអ្នកកាត់ក្តីគឺតឡាការណាមកតឡាការគេថាណែណាចុងបញ្ចប់នឹងការបោះឆ្នោតនឹងវាទៅអញ្ចេះណាត្រូវស្ដាប់តឡាការណាបងប្អូនណាអានឹងយើងណាអានឹងគេហៅប្រទេសនីតិរដ្ឋមានថាតត្រាំតអីត្រូវនៅក្រមណានៅក្រមច្បាប់តែមួយជិះឡានខុសល្បឿនជិះឡានហួសល្បឿនគេចាប់កុំថាតត្រាំណាបងប្អូនណាតត្រាំតបាញ់គេនឹងគេចាប់ឡើងតឡាការដូចគ្នាណាតស្គីគឺសភាគេកោះហៅណាសភាប្រហែលជាង400នាក់ហ្នឹងគេកោះហៅយកទៅធ្វើសាវនាការនៅមុខសភានឹងឆ្លើយនេះបងប្អូនឆ្លើយនៅមុខសភាហ្នឹងអានេះគេហៅប្រទេសនីតិរដ្ឋហ៊ុនសែនត្រូវតែបើសិនជាហ៊ុនសែនចង់ផ្សះផ្សាជាតិណាចង់ផ្សះផ្សាជាតិហ៊ុនសែនត្រូវតែទម្លាក់ចោលឲ្យអស់ណាទម្លាក់ចោលឲ្យអស់នៅការចោតប្រកាន់មកលើកគណៈបកប្រឆាំងទាំងអស់ណាបងប្អូនណាដោយសារតែយើងមិនប្រទេសយើងវាអត់មាននីតិរដ្ឋណានីតិរដ្ឋប្រទេសយើងនៅក្រោមការគ្រប់គ្រងអំណាចផ្ដាច់ការរបស់ហ៊ុនសែនដូច្នោះហើយបានជាប្រទេសខ្មែរត្រូវទរណកម្មទទួលទរណកម្មពីអន្តរជាតិយ៉ាងធ្ងន់ធ្ងរបំផុតជាប្រទេសរដ្ឋាភិបាលហ៊ុនសែននេះគេដកអភ័យឯកសិទ្ធិគេដកអីណា EBA ណាការអនុគ្រោះពន្ធដារណាគេអត់ធ្វើសេដ្ឋកិច្ចជាមួយគេអត់ធ្វើពាណិជ្ជកម្មជាមួយខ្មែរយើងត្រូវខាតមួយឆ្នាំប្រហែលជា1000លានណា700ទៅ1000លានអានឹងណែឥឡូវនេះគេដកចេញអស់ណាដកចេញអស់តាំងពីរោងចក្រធ្វើតំណប់ជើងឬអីនេះគេយកទៅដាក់ប្រទេសយួនខ្លះយកទៅដាក់មកប្រទេសថៃម៉ាឡេស៊ីខ្លះណាដោយសារហ៊ុនសែនអត់ដឹងខ្លួនឯងទៀតដោយសារប្រទេសខ្លួនឯងនឹងការអំណាចខ្លួនឯងនឹងការអំណាចផ្ដាច់ការរំលោភសិទ្ធិមនុស្សណាស់ដកនៅប្រដែចតប្រកាន់មកលើលោកសំរងស៊ីដោយអត់មានហេតុផលណាស់ចាប់សកម្មជនគេហៅថាអីណែអ្នកទោសមនសការនឹងអ្នកទោសមនសការមេភូមិចៅសង្កាត់ណាមេឃុំចៅសង្កាត់ហើយនឹងណែអ្នកដែលការពារប្រៃឈើណាបងប្អូនអ្នកការប្រៃឈើការពារប្រៃឈើនេះចាប់គ្នាដាក់គុកឯងទាំងអស់200នាក់នេះជាស្រេចតាហ៊ុនសែនវាចតវាថាអីធ្វើបំបាស់បំបោធ្វើអីចលាចលអស់ណាយើងជាអ្នកគ្រប់គ្រងណាបងប្អូនយើងជាអ្នកគ្រប់គ្រងណាយើងត្រូវរកយុត្តិធម៌ណាយកយុត្តិធម៌ឲ្យទាំងអស់គ្នាណាបងប្អូនគេអានឹងគេហៅនីតិរដ្ឋតឡាការត្រូវឯករាជ្យណាមេធាវីត្រូវឯករាជ្យទៀតណាមិនលំអៀងមកកាន់ជើងហ៊ុនសែនណាអានឹងបានផ្សព្វផ្សាយយើងគេហៅថានីតិរដ្ឋណាប្រជារាស្ត្រទាំងអស់គ្នារស់នៅក្រមច្បាប់តែខ្នាតតែមួយណាខ្នាតតែមួយណែអានខ្ញុំគ្រប់គ្រងឲ្យចូលចោះប៉ុន្តែខ្មែរយើងណាប្រទេសខ្មែរត្រូវคลายទៅជាប្រទេសនីតិរដ្ឋអ្នកតូចអ្នកធំតាំងពីហ៊ុនសែនគោរពច្បាប់តែមួយណាប៉លីសណែប៉លីសទាំងអស់នោះត្រូវមាន
ត្រូវការពារណាប៉ូលីសជាអ្នកការពារសវត្ថិភាពខ្មែរទាំងអស់រាល់គ្នាមិនមែនការពារតែពួកហ៊ុនសែនទេណាអ្នកប៉ូលីសគេហៅថាប៉ូលីសពីព្រោះប៉ូលីសស៊ីប្រាក់ខែខ្មែរទាំងអស់ស៊ីប្រាក់បងពុនពុនដាដីស្រែចំការយើងដែលបួនតោណាបងពុនណាណាជម្រាបសួរលោកពូជម្រាបគ្រឿងសេនៀតសេនៀតជម្រាបសួរណាប៉ូលីសណាប៉ូលីសត្រូវជាអ្នកបំរើរាសណាប៉ូលីសណាជាអ្នកការពាររាសបំរើរាសជាអ្នកចាប់មនុស្សខូចណាប៉ូលីសស្រុកខ្មែរជាអ្នកប៉ូលីសស្រុកខ្មែរជាប៉ូលីសដែលជីជន់ប្រជារាសធ្វើបាបប្រជារាសណាបងប្អូនណាណាអានេះដោះអានេះណែរឿងដែលបងប្អូនសួរណាបងប្អូនណែអ្នកបំរើគុណធម៌ណាអ្នកបំរើគុណធម៌ខាងមុខណែកថានៅថ្ងៃខាងមុខមានការបោះឆ្នោតហើយតើគំនិតបងក៏សួរខ្ញុំនឹងក៏សួរបងប្រុសចង់ឲ្យឃើញលោកសំរងស៊ីចូលបោះឆ្នោតដែរឬទេណាបើខ្ញុំវិញចង់ឲ្យលោកសំរងស៊ីចូលបោះឆ្នោតអើឲ្យលោកសំរងស៊ីបោះចូលបោះឆ្នោតទេណែបើខ្ញុំមិនចង់ណាអូបើកើតបើខ្ញុំមិនចង់ឲ្យលោកសំរងស៊ីចូលបោះឆ្នោតទេណាបងប្អូនអើបើសិនជាខ្មែរណាបើសិនណានឹងណាបងប្អូនណានេះសំនួនល្អមែនទេណាណាខ្ញុំក៏យល់ស្របជាមួយបងប្អូនណាខ្ញុំមិនចង់ឲ្យកាត់ចូលទៅស្រុកខ្មែរទេលកឹកណាស្រុកខ្មែរអត់មាននីតិរដ្ឋណានីតិរដ្ឋនីតិរដ្ឋមានន័យថាប្រទេសខ្មែរណាអឺអ្នកតូចអ្នកធំប្រើច្បាប់ពីរខ្នាតណាបងប្អូនអ្នកទន់ខ្សោយធ្វើខុសគេចាប់ដាក់គុកអ្នកធំធ្វើខុសរួចខ្លួនណាបើផ្សិនខ្មែរបើសិនទៀតប្រទេសខ្មែរយើងណាប្រទេសខ្មែរយើងមាននីតិរដ្ឋណាមាននីតិរដ្ឋអប្រទេសយើងណាមានសេចក្តីសុខណាបងប្អូនមានសេចក្តីមានសេចក្តីសុខមានសន្តិភាពណាដែលហ៊ុនសែនក៏អះអាងថាប្រទេសយើងមានសន្តិភាពអានេះក៏អានសន្តិភាពមានន័យថាចប់សង្គ្រាមតាមន័យរបស់គាត់ថាប្រទេសខ្មែរមានសន្តិភាពមានន័យថាចប់សង្គ្រាមណាបងប្អូនស្ដាប់ឲ្យត្រឹមណាដែលហ៊ុនសែនក៏អះអាងណាថាតើបងប្អូនខ្មែរចង់បានអីទៀតណាចង់បានអីទៀតខ្មែរយើងមានសន្តិភាពហើយណាមានសន្តិភាពប៉ុន្តែហើយខ្ញុំឆ្លើយតបទៅវិញណាតបទៅវិញយកបញ្ញាយកមកតបគាត់បញ្ញាគេថាប្រទេសខ្មែរយើងមានសន្តិភាពតែអត់មានសន្តិសុខណាបងប្អូនស្ដាប់ឲ្យតន់កន្លែងនេះខ្មែរយើងមានសន្តិភាពចប់សង្គ្រាមតែប៉ុន្តែខ្មែរយើងអត់មានសន្តិសុខណាអ្នកដែលតូចតាចអ្នកដែលមិនមាននៅក្នុងគណៈបកណែកាន់អំណាចអ្នកដែលគ្រប់គ្រងគណៈបកប្រឆាំងគ្នាដេកដោយអត់មានសន្តិអត់មានសន្តិសុខទេណាបងប្អូនណែអត់មានប្រទេសយើងមានសន្តិភាពតែអត់មានសន្តិសុខអត់មានសេចក្តីសុខយើងថាអត់មានសេចក្តីសុខមានសន្តិភាពតែអត់មានសេចក្តីសុខអត់មានសន្តិសុខណាបងប្អូនអ្នកដែលមានគំនិតផ្ទុយពីហ៊ុនសែនអ្នកដែលប្រឆាំងជាមួយហ៊ុនសែនគ្នានៅមានការភ័យខ្លាចនៅពេលយុបខ្លាចគេយកអត្រាទើមកឈូសឆាយណាបងប្អូនឈូសឆាយផ្ទះសំបែងខ្លាចគេរឹបអូសផ្ទះសំបែងណានេះអានេះនៃរបស់ខ្ញុំថាខ្មែរយើងណែមានសន្តិភាពតាមហ៊ុនសែនក៏អះអាងថាខ្មែរយើងមានសន្តិភាពខ្ញុំក៏តបទៅវិញខ្មែរយើងមានសន្តិភាពមែនมันមានសង្គ្រាមប៉ុន្តែខ្មែរយើងអត់ទាន់មានសន្តិសុខទេអត់មានសេចក្តីសុខខ្មែរយើងអ្នកប្រឆាំងខ្មែរយើងវាហាក់ដូចជារស់នៅក្នុងសង្គមពីរដាច់ពីគ្នាណាអ្នកដែលគំត្រូលគណៈបកប្រឆាំងគ្នាដេកភ័យខ្លាចមកគេចាប់ខ្លាចគេមកធ្វើបាបខ្លាចគេមកគំរាមកំហែងយកដីស្រែដីភ្លីណាដីភ្លីដីស្រែចំការខ្លាចគេមកឈូសឆាយផ្ទះខ្លាចគេមកធ្វើបាបណាបងប្អូនអានឹងបើសិនជាខ្មែរយើងមាននីតិរដ្ឋប៉ូលីសជាអ្នកការពារជាតិប៉ូលីសជាអ្នកការពារសវត្ថិភាពប្រជារាស្ត្រទាំងអស់គ្នាស្មើគ្នាដោយប៉ូលីសនៅស្រុកអាមេរិកកាំងណាបងប្អូនណាដោយប៉ូលីសគេនៅប្រទេសយុរ៉ុបអីណាប្រទេសដែលប្រទេសមហាអំណាចណាត្រូវរកសន្តិភាពត្រូវការសវត្ថិយើងថាត្រូវការពៀសវត្ថិភាពប្រជារាស្ត្រស្មើគ្នាទាំងអស់ខ្ញុំឲ្យលោកសំរងស៊ីទៅខ្ញុំគ្រប់ត្រួតឲ្យទៅចូលរួមចូលទៅដោយគ្មានការភ័យខ្លាច
ណាបងប្អូនដល់គ្មានការគម្រាមកំហែងណាបងប្អូនអ្នកណាអ្នកណាគម្រាមកំហែងគេចាប់មានផោះតាងចាប់ដាក់គុកឡើងតឡាការចាប់កាត់កាត់ទោសដាក់គុកខ្ញុំឲ្យគាត់ទៅគាំទ្រប៉ុន្តែលកឹកណាស្រុកខ្មែរយើងមានស្ថានភាពអញ្ចឹងនៅក្រោមការដឹកនាំអំណាចផ្ដាច់ការដូចសពថ្ងៃខ្ញុំមិនឲ្យគាត់ចូលទៅទេចាញ់បោកហ៊ុនសែនបោះសិនជាគាត់ចូលទៅគឺចូលទៅទៅនៅនៅទៅនៅក្រោមហ៊ុនសែនទៅទៀតឬក៏ទៅលុញចូលជាមួយគណៈបកដែលហ៊ុនសែនគេបង្កើតឲ្យណាបងប្អូនបោះសិនជាខ្មែរយើងខ្មែរយើងមានខ្មែរយើងមាននីតិរដ្ឋហ៊ុនសែនបើចង់រោគផ្សះផ្សាជាតិណារោគការផ្សះផ្សាជាតិហ៊ុនសែនត្រូវទម្លាក់ការចោតប្រកាន់មកលើកលោកសំរងស៊ីទាំងអស់ដោយគ្មានលក្ខខណ្ឌពីព្រោះការចោតប្រកាន់ជាការចោតប្រកាន់ដោយគ្មានមូលដ្ឋានគ្មានភស្តុតាងបងប្អូនត្រូវដោះទម្លាក់នៅការចោតប្រកាន់របស់លោកសំរងមកដល់លោកសំរងស៊ីទាំងអស់ណាបងប្អូនត្រូវបើកឡើងវិញនៅការិយាល័យគណៈបកកលកណបាសង្គ្រោះជាតិឲ្យធ្វើការឡើងវិញដោយគ្មានការភ័យខ្លាចការភ័យខ្លាចគ្មានការគំរាមកំហែងត្រូវដោះលេងអ្នកទោសមនសិការទាំងអស់ដែលហ៊ុនសែនចោតណាបងប្អូនដោះលេងទាំងអស់ណាអ្នកចាប់គុកតាំងពីលោករងឈុនតាំងពីអូនដាវីតាំងអ្នកដតីទៀតជាង2 300អ្នកត្រូវដោះលេងទាំងអស់ដោយគ្មានលក្ខខណ្ឌហើយឲ្យគ្នាធ្វើឃោសនាដោយមានសវត្ថភាពដោយសេរីដោយគ្មានការភ័យខ្លាចទៅភូមិណាក៏បានដែរពីព្រោះប្រទេសរបស់យើងទាំងអស់គ្មានអ្នកណាក៏មកគំរាមកំហែងណាបងប្អូនអានេះខ្ញុំឲ្យទៅខ្ញុំគ្រប់ត្រូណាឲ្យនេះបងប្អូនយល់ហើយណាបងប្អូននេះរៀនបានមួយក្លៀកណាបានមួយក្លៀកនេះសំណួរនឹងវែងឆ្លើយវែងណាមកបងប្អូនអធិប្បាយនឹងលម្អិតណាបងប្អូនណាឥឡូវនេះខ្ញុំនឹងអប់រំនយោបាយណាកលឹះណាអានឹងនេះកលឹះអានឹងយកធ្វើព្រះណាមិនបានជាយើងមានបញ្ហាណាបងប្អូនមានបញ្ហាមិនបានជាយើងមានបញ្ហានិយាយអត់ត្រូវគ្នាណាបងប្អូននិយាយមិនត្រូវគ្នាខ្ញុំនឹងមិនយកគ្រឿងហ៊ុនសែនទេពីព្រោះហ៊ុនសែនគាត់ជាមនុស្សដែលយួនគេជាអ្នកចាំតែបងវ៉ែគាត់គាត់គេជាអ្នកព្រៀនប្រដៅគាត់គេជាអ្នកអប់រំគាត់ខ្ញុំអត់និយាយទេយើងនឹងនិយាយតែខ្មែរយើងសុតខ្មែរយើងដែលស្រឡាញ់សន្តិភាពស្រឡាញ់ទឹកដីខ្លួនឯងណាណាបងប្អូនចង់ឲ្យខ្មែរយើងចង់ឲ្យប្រទេសជាតិយើងគិតចេញពីការគ្រប់គ្រងរបស់យួនណាបងប្អូនគិតចេញពីការគ្រប់គ្រងរបស់យួនចង់ឲ្យយើងប្រទេសយើងមានសេរីណាឲ្យមានសេរីជានីគ្មាគ្នាគ្នាឯងខ្ញុំនឹងនិយាយតែគណៈបកប្រឆាំងទេមានគណៈបកប្រឆាំងមានក្រុមសំរងស៊ីនិងក្រុមគឹមសុខាណាបងប្អូនខ្ញុំនឹងមិនបញ្ចូលពួកហ៊ុនសែនទេពីព្រោះពួកហ៊ុនសែននិយាយយ៉ាងម៉េចខ្ញុំបញ្ចេញគំនិតយ៉ាងម៉េចបញ្ចេញរូបមន្តយ៉ាងម៉េចក៏គេអត់ចូលមកដែរពីព្រោះគេបានផលប្រយោជន៍ជាមួយហ៊ុនសែនណាបងតាមមែនទែនណាគេចូលគេបានផលប្រយោជន៍ជាមួយហ៊ុនសែនគេអត់ចូលទេខ្ញុំនឹងនិយាយតែយកបញ្ហាឲ្យមកជួយដោះស្រាយបញ្ហាក្នុងគណៈបកដែលយើងថាយើងវាយហ៊ុនសែនទាំងអស់គ្នាណាបងប្អូនយើងវាយហ៊ុនសែនទាំងអស់គ្នាទាំងបកគណៈបកគឹមសុខាក៏វាយហ៊ុនសែនណាបងប្អូនខាត់សំរងស៊ីក៏យើងរើបំរាស់ចេញចង់ចេញពីការគ្រប់គ្រងរបស់យួនយើងក៏វាយហ៊ុនសែនរិះគន់ហ៊ុនសែនវាយប្រហារហ៊ុនសែនដូចគ្នាអ្នកធ្វើម៉េចយើងទាំងក្រុមទាំងពីរនាក់ហ្នឹងខ្ញុំនឹងឲ្យរូបមន្តងាយបំផុតធ្វើម៉េចឲ្យគណៈបកទាំងពីរហ្នឹងណាវាត្រូវគ្នាណាបងប្អូនតើយើងមានរូបមន្តអីខ្លះណាអានេះជារូបមន្តសាមគ្គីភាពមួយវាចេញមកពីអត្តាណាអាត្មានិយមណាបើអាត្មានិមុខអាត្មានិយមទៀតវាមាននៅក្នុងនេះលាក់នៅក្នុងនេះគេហៅថាតោសៈណាហើយនឹងការច្រណែនណាបងប្អូនតោសៈអានឹងក្នុងព្រះពុទ្ធសាសនាវាមានកិលេសណាបងប្អូនដែលបាំងចិត្តឲ្យយើងឆ្លោះគ្នាឲ្យយើងសង្ស័យគ្នាឲ្យយើងមិនទុកចិត្តគ្នាមិនឲ្យយើងជឿជាក់គ្នាមិនឲ្យយើងជឿជាក់លើខ្លួនយើងគេហៅថាអវិជ្ជាពេលណាអវិជ្ជាវាមករុំពាត់ណាបងប្អូនមនុស្សដែលអវិជ្ជារុំពាត់ណាហាក់ដូចជាយើងយកសម្ពាត់ខ្មៅមករុំភ្នែកយើងមើលអីអត់ឃើញទេដើរបុកនេះបុកនោះបុកនេះសង្ស័យរហូតសង្ស័យថាដើរទៅខាងនឹងនឹងបុកឈើសង្ស័យថាដើរទៅកន្លែងនឹងនឹងបុកថ្មណាសង្ស័យរហូតដោយសារយើងងឹតដល់សង្ស័យ
ยิงกึศเคลียยิงเนี่ยพลพลเนี่ยนักสตาร์ไปเตือนนะในคืนนี้จมน้อยนะดอยยิงส่องใส่ดอยซาอาวิเชียนะอาวิเชียเวียมแบบบังยิงส่องใส่ฐานนุ๊กโจฮุนเซนแล้วพลพลเนี่ยยิงส่องใส่ฐานนุ๊กลวกบาลฮุนเซนส่องใส่นุ๊กลวกบาลยวนยิงจับประดามเลียเปลือกเนี่ยแหละแล้วพลพลเนี่ยนี่เมียนมาครมเทียบสงสัยโลกซอมทางซีทางหนึ่งลูกบาลอุ่นคุณแซนเตียได้เมียนตะเกียบหมาเนี่ยมวยตะเกียบกู้เกณฑ์ในเย่นนะดอยสาอันนั้นสงสัยต้องงอกนะมาพูดนะสงสัยต้องงอกเมียนพอตังเมียนพอตังประดิษฐ์เจริญประดิษฐ์เจริญประดิษฐ์ตาเวียการมอปีเวียการมอปีกาจรอนแอนชเนียนี่แล้วจ้องไว้ประหากดจ้องอ้อยเนี่ยดาตามกดนึงบะตึกเจ็ดนะมาพูดนะคือประดิษฐ์ปัญแต่เรื่องนู้นมันตอนเรื่องนู้นมันตอนเจงปีเมื่อระบบโลกสมรังสีไอ้พวกหางสมรังสีจอทะลุกึมสักขานั่งโจต่อจมูกหุ่นแสนปัญแต่กึมสักขากดมันได้ในใจครวญกอดกัดนกชึ่งยิงก็สงสัยต้องออกนี่หางสมรังสีก็สงสัยแต่โลกกึมสักขานั่งโจหุ่นแสนเลยนะปนปนเนี่ยยิงสั้นแต่ซ้อนน้ำมอดต้องอ้ออันนี้เฮ้ยปนปนเนี่ยอันนี้เฮ้ยจะปัญหาใดทำไมไอ้ทำไมยิงไปใบสามกีเพียบดอยสาอาวิจีระบอยังมาบังยังโรพอตังโรคสะใสโรพอตังมันเติมเมียนยังก็บังการประเด็ดเรื่องอันนี้แหละเจียเวียงบังพอดเนี่ยนโยบายขมแนะโปนโปนอันนี้ปัญญานะนะกี่อันนี้เนี่ยนายก็อบรมโปนโปนนี่นะโปนโปนอันนี้ปัญญายังกับเจียเวียงบังพอดบอกเคยจะมาล้วเมียนพอตังลวดเต้าพิมกัมโตรบอกทำจับพอตังบ้านดอยใดบ้านดอยไทยน่ะโลกสำรังสีก็ปุ๊กก็รวยนะก็เก็บลุยเก็บกะบ้านพอตังเมียนระซุยเมียนพอตังยุคปีแถวโลกสำรังสีเนี่ยลุยลุยปีนี้อเมริกันเนี่ยลุยได้เกย์เทอร์เวียเพียกเตียนเต้ากวาดใบเมินบวนเมินปลาเมินดอกเมินตามเลยยืนท้านะโยพอตังหมอดักยมหนึ่งจุยไหวนะยมจุยปอนแต่อ้อยเมียนพอตังอ๋อมีนสะใสอ๋อมีนพอตังอ๋อมีนกาปิดนะปนปนเนี่ยนะอ่านึกดอยยืงยืงบังการจนน้าจันแนนจมวยกวาดนะปนปนเนี่ยจันแนนจมวยกวาดจนน้าจันแนนหนึ่งประยุกต์เพียบโดยสากลใหม่ยืงจันแนนนะจันแนนก็บังการนะอ่านึกเฮ้ยได้ทั่วขมายยืงเนี่ยปนปนเนี่ยทั่วขมายยืงวินเดียดอยยืงส่องใสต่างอ๋อการส่องใสขนมประพุทธศาสนานะปนปนการสงสัยขนมประพุทธศาสนาแก่ฮาวนิวรณะเถื่อปรามยางนะฮะนิวรณะเถื่อปรามยางแก่ฮาวเถื่อเรียเรียงปรามยางได้เถื่ออ้อยเนี่ยปฏิบัติสมาธินะปฏิบัติสมาธิเนี่ยคอมพลีทนะนี่นี่อบรมบองขาวดังติดเคยบองขาวดังสสีวู้ชานะอันนั้นยังสสีนะตรุษใดเจ็บเปียสลอกนะขยมพเนจรเจ็บเปียสลอกอันนี้การอบรมนะบองบองนะบองขาวดังนะการอบรมไอ้เมียนปัญญานะขมิ้นเนี่ยนะแกอบรมบองจังเต้นทำบ่อปนทะเลบลื้อได้บ่อปนเลยนะนั่นในการดอกสลายปัญหาปัญหาเนี่ยโยบายโยเธอเปรี้ยมดอกสลายปัญหายื่นจีเนี่ยลูกน้องนึกนะลูกสมรังสีขมิ้นเนี่ยนะแกอบรมบองโดยขยมอบรมเต้นนะบ่อปนนี่ก็เจนพี่เธอเปรี้ยนะเนี่ยได้เรียนเธอเปรี้ยนะแกหนึ่งมือเคยจังนะบ่อเนี่ยแกหนึ่งมือเคยจังบ้านะแกหนึ่งมือเคยใส่ทุ่งตังอนะโดยประเดี๋ยวคุณหกสวรรค์นะเนี่ยได้เรียนเธอเปรียกเรียนกระบวนตะมวยเนี่ยเรียนเรียนกระบวนตะมวยหนึ่งนะแกเมื่อเคยตั้งอ๋อไม่บานจะยืงเมียนกาปะตรุงปะเตียบะใบซามะกีขณีเนี่ยโดยสายยืงซองไซตั้งอ๋อมันเติ้ลเมียนพอตังมันเติ้ลน่ะมันเติ้ลเมียนสายยืงก็จับเดิมประดิษนะเลียเปลือกคางเนาะเลียเปลือกคางเนี่ยคางเนี่ยเลียเปลือกคางด้วยนะซาแต่หนึ่งบ่อทายเยิ้งบ่อซาเยิ้งเนี่ยนี่ยีสัยเต้าเมียนพอตังโยมกุปปีเต้าปั้นได้กำปรดเด็ดนะระบบปรดเด็ดนะนะขยมเมื่อเคยจะบ้าขยมเคยขยมโปแกนนะบ่อปูนอ่ะเรื่องปรดเด็ดด้วยเรื่องหุ่นแซนนะปรดเด็ดหุ่นแซนอ่ะไอ้เนี่ยเป็นจีเจียดหุ่นแซนอ่ะไอ้เนี่ยสมบัติจูหุ่นแซนจูเนี่ยสังเจียดยวนใส่ใส่นะซาแต่ระบบคลายคลายต้องอ้อส้มใบแต่รูปปะปวนหุ่นแซนโชว์จมวยลีเด็กโถนึงก็รูปคลายคลายกัดต่อต้องอ้อนะខ្ញុំប្រកែកណាពីព្រោះខ្ញុំធ្វើការជាមួយកូនសិស្សនៅ25ឆ្នាំណាប្រើ Photoshop នោះណាប្រើ Photoshop នោះ25ឆ្នាំដល់បងប្អូនណាកូនសិស្សខ្ញុំជួយធ្វើត្រាក់ធ្វើអីនោះណាពង្រីកមើលឃើញដឹងទាំងអស់យើងណាហ្នឹងឯងយើងការប្រឌិតហ្នឹងក៏មិនកើតដែរការប្រឌិតហ្នឹង
កុំមុននេះគេប្រើការប្រឌិតដើម្បីឃោសនាគេថាដើម្បីអាខ្មែរយើងហាក់ដើម្បីលៀងខួរក្បាលណាបងប្អូនណាដើម្បីបញ្ចូលមនោគមវិជ្ជាគេត្រូវប្រើរឿងប្រឌិតណានៅសម័យកុម្មុយនីសសម័យមុនណាសម័យមុនប៉ុន្តែវាធ្វើបានតែសម័យមុនសម័យ Facebook នឹងវាធ្វើអត់បានទេពីព្រោះ Facebook នឹងធ្វើបានមួយផ្លេតណាធ្វើបានមួយផ្លេតយូរយូរគេតាមដានតន់របស់ដែលយើងធ្វើคล้ายคล้ายវាคล้ายទៅជារបស់អត់ន័យណាបងប្អូនបងបងណាប្រយ័ត្នអារឿងអារឿងធ្វើរូបคล้ายคล้ายកាត់តកាត់អីនឹងខ្ញុំសອບមែនទេពីព្រោះខ្ញុំធ្វើការជាមួយកូនសិស្សហ្នឹងណាបងប្អូន25ឆ្នាំណាក្នុង lab ណាក្នុង lab Photoshop គេហៅ graphic design បងប្អូនស្គាល់អ្នកដែលរៀនអង់គ្លេស graphic design ប៉ះកែតុបតែងណាកាត់តកាត់រូបភាពតនោះតនេះលុបណាបងប្អូន